សួស្តីអស់លោកអ្នកស្ដាប់ជាទីមេត្រីក្នុងកម្មវិធីផ្សាយរបស់ VOA សំឡេងសហរដ្ឋអាមេរិកនៅព្រឹកថ្ងៃច័ន្ទទី14ខែសីហាឆ្នាំ2017នេះខ្ញុំជាងពូជីននិងសហការី VOA សំឡេងសហរដ្ឋអាមេរិកសូមស្វាគមន៍អស់លោកអ្នកពីរដ្ឋធានី Washington តទៅនេះនាងហុងចិនដាសូមជូនដើមរឿងព័ត៌មានសំខាន់ៗលោកត្រាំរងការរីកគុណធ្ងន់ធ្ងរចំពោះការមិនបានថ្កល់ទោសពួកស្បែកសជ្រុលនិយមប្រធានអគ្គសេនាធិការអាមេរិកផ្ដោតលើចំណងការទូតសម្រាប់កូរ៉េខាងជើងប៉ុន្តែត្រៀមជំរឹះយោធាអង្គការវិជ្ជបណ្ឌិតគ្មានព្រំដែនផ្អាកប្រតិបត្តិការជួយសង្គ្រោះជាបណ្ដោះអាសន្ននៅក្បែរប្រទេសលីប៊ីនៅក្នុងការផ្សាយរបស់ VOA សំឡេងសហរដ្ឋអាមេរិកនៅពេលព្រឹកនេះពីរាជធានីភ្នំពេញមានសេចក្តីរាយការណ៍ពីអ្នកភូមិនៅខេត្តសៀមរាបចង់បានអគ្គិសនីប្រើប្រាស់ខណៈដែលតម្លៃភ្លើងឯកជនថ្លៃហើយពីរដ្ឋធានី Washington មានសេចក្តីរាយការណ៍ពីលោកប្រធានាធិបតីសហរដ្ឋអាមេរិក Donald Trump និយាយថាទុកឲ្យកម្មវិធីថែទាំសុខភាព Obamacare ផ្ទុះនៅខាងក្នុងក្រោយការខំប្រឹងប្រែងលុបចោលមិនបានទទួលជោគជ័យសូមអរគុណអ្នករងចាំស្ដាប់សេចក្តីរាយការណ៍ទាំងនេះក្រោយព័ត៌មានអន្តរជាតិដែលជូនដោយនាងហុងចិនដាសូមអញ្ជើញចិនដាបាទចាសសូមអរគុណលោកពូជីនលោកអ្នកកំពុងតែស្ដាប់ការផ្សាយព័ត៌មានដោយផ្ទាល់ពីបន្ទប់ផ្សាយរបស់ VOA ពីរដ្ឋធានី Washington លោកប្រធានាធិបតីអាមេរិក Donald Trump កំពុងរងការរិះគន់ពីក្រុមមជ្ឈដ្ឋាននយោបាយអាមេរិកចំពោះការបរាជ័យរបស់លោកក្នុងការថ្កោលទោសទៅលើពួកស្បែកសជ្រុលនិយមដែលបានធ្វើការប្រមូលផ្តុំមួយដែលហៅថា Unite the Right ក្នុងទីក្រុង Charlottesville រដ្ឋ Virginia ដែលបានបណ្តាលឲ្យមានមនុស្សស្លាប់លោក Trump ដែលជារឿយៗតែងតែបញ្ចេញមតិយ៉ាងលឿនទៅលើការវាយប្រហារភេរវកម្មបានថ្កោលទោសទៅលើការបង្ហាញការស្អប់ខ្ពើមការប្រកាន់សាសនាហួសហេតុនិងអំពើហិង្សាខុសប្រក្រតីដែលបានបណ្តាលឲ្យមនុស្សម្នាក់ស្លាប់និងរបួស19នាក់ក្នុងអំឡុងពេលដែលមានអំពើហិង្សាលើដងផ្លូវហើយនឹងការស្លាប់របស់ប៉ូលីសក្នុងរដ្ឋនេះចំនួន2នាក់ផ្សេងទៀតដែលបានស្លាប់នៅក្នុងហេតុការណ៍ធ្លះធំភេកចៈមួយគ្រឿងដែលពាក់ព័ន្ធទៅនឹងការប្រមូលផ្តុំគ្នានេះនៅក្នុងសារមួយលើបណ្ដាញសង្គម Twitter លោក Trump បានចូលរួមរំលែកទុក្ខចំពោះអ្នកទាំង3ដែលបានស្លាប់បាត់បង់ជីវិតនិងសម្ដែងការគោរពស្រឡាញ់ចំពោះអ្នកដែលបានរងរបួសក៏ប៉ុន្តែលោក Trump មិនបានថ្កោលទោសដល់ក្រុមជ្រុលនិយមដែលបានរៀបចំការតវ៉ាកាលពីថ្ងៃសៅរ៍នោះទេដែលក្នុងចំណោមពួកគេទាំងនោះគឺជាអ្នកគាំទ្រនយោបាយរបស់លោកហើយដែលបាននិយាយដោយបើកចំហចំអកទៅលើក្រុមភៀតតិចជនជាតិជីវីវនិងស្ត្រីជាមួយនឹងផ្ទាំងបដានឹងការស្រែកបន្តលោក David Duke ដែលជាអតីតមេដឹកនាំក្រុមរើសអើងពូជសាសន៍ដែលហៅថា Ku Klux Klan នៅសហរដ្ឋអាមេរិកបាននិយាយថាការប្រមូលផ្ដុំដែលស្ថិតនៅចម្ងាយប្រមាណ160គីឡូម៉ែត្រប៉ែកនិរតីនៃរដ្ឋធានី Washington មួយនេះគឺជាចំណុចផ្លាស់ប្ដូរមួយដើម្បីចលនានានាក្នុងការបំពេញទៅតាមការសន្យារបស់លោក Donald Trump ក្នុងអំឡុងពេលនៃការចូលឈ្មោះជាប្រធានាធិបតីកាលពីឆ្នាំមុនលោក Trump មិនទទួលស្គាល់ការគ្រប់គ្រងរបស់លោក Duke នោះទេកាលពីថ្ងៃអាទិត្យសិតាវិមានបានព្យាយាមបកស្រាយចំពោះការបរាជ័យរបស់លោក Trump កាលពីថ្ងៃសៅរ៍ក្នុងការថ្កល់ទោសពួកស្បែកសជានិយមដោយនិយាយថាលោកបានថ្កល់ទោសរាល់ទម្រង់ទាំងអស់នៃអំពើហិង្សាការរើសអើងនិងការស្អប់ខ្ពើមហើយប្រកាសណាស់នេះក៏រួមទាំងពួកស្បែកសជ្រុលនិយមដែលរើសអើងពូជសាសន៍និងពួកជ្រុលនិយមទាំងអស់ផងដែរប្រធានអគ្គសេនាធិការចម្រុះអាមេរិកកំពុងតែស្ថិតនៅឧបទ្វីបកូរ៉េខណៈសមយុទ្ធយោធាអាមេរិកនិងកូរ៉េខាងត្បូងកំពុងតែប្រឈមនឹងភាពតានតឹងដែលកាន់តែកើនឡើងជាមួយនឹងកូរ៉េខាងជើងលោកជូដុនហ្វតប្រធានអគ្គសេនាធិការចម្រុះអាមេរិកបានមានប្រសាសន៍ថាទស្សនកិច្ចរបស់លោកទៅកាន់តំបន់នេះក្នុងសប្តាហ៍នេះគឺមានគោលបំណងអះអាងសារជាថ្មីឡើងវិញទៅដល់ប្រទេសកូរ៉េខាងត្បូងនិងជប៉ុនដែលជាសម្ព័ន្ធមិត្តស្របពេលជាមួយគ្នានេះដែរក៏បង្កើតទំនាក់ទំនងរវាងយោធានិងយោធាជាមួយនឹងចិនដើម្បីទប់ស្កាត់កំហុសឆ្គងណាមួយផងដែរស្របពេលជាមួយគ្នានោះផងដែរមន្ត្រីសន្តិសុខជាតិជាន់ខ្ពស់របស់អាមេរិកបានថ្លែងកាលពីថ្ងៃអាទិត្យថាការប្រជុំមុខដាក់គ្នាមួយខាងផ្នែកយោធាជាមួយនឹងកូរ៉េខាងជើងនឹងមិនកើតមានឡើងក្នុងពេលឆាប់ៗនេះនោះទេប៉ុន្តែលទ្ធភាពដែលអាចកើតមានគឺកាន់តែកើនឡើងលោក Mike Pompeo ប្រធាន CIA បានថ្លែងលើកម្មវិធី Fox News Sunday ថា
ការជំរុញរបស់កូរ៉េខាងជើងក្នុងការផលិតគ្រាប់មីស៊ីលបាញ់ឆ្លងទ្វីបដែលមាននុយក្លេអ៊ែរដែលមានសមត្ថភាពអាចវាយប្រហារដល់សហរដ្ឋអាមេរិកគឺជាការគំរាមកំហែងដ៏ធ្ងន់ធ្ងរមួយហើយរដ្ឋបាលនេះនឹងចាត់ការទៅលើវិធានការនេះដូចគ្នាដែរលោក H.O. McMaster ប្រធានសន្តិសុខជាតិរបស់លោកប្រធានាធិបតី Donald Trump បានមានប្រសាសន៍លើកម្មវិធី This Week របស់ទូរទស្សន៍ ABC ថាយើងមិនខិតទៅចិត្តសង្គ្រាមដោយកាលពីសប្តាហ៍មុនទេប៉ុន្តែយើងខិតទៅចិត្តសង្គ្រាមជាងកាលពីមួយទសវត្សរ៍មុនអង្គការផ្ដល់ជំនួយមនុស្សធម៌មួយឈ្មោះថាវិជ្ជបណ្ឌិតគ្មានព្រំដែននិយាយថាខ្លួនបានផ្អាកជាបណ្ដោះអាសន្ននៅប្រតិបត្តិការនាវារបស់ខ្លួនដែលត្រូវបានប្រើប្រាស់ដើម្បីជួយសង្គ្រោះជនអន្តោប្រវេសន៍នៅឆ្នេរសមុទ្រមេឌីទែរ៉ាណេនៃប្រទេសលីប៊ីដោយសារតែមានការចោទប្រកាន់ថាមានការគំរាមពីឆ្មាំល្បាតឆ្នេរសមុទ្រនៃប្រទេសលីប៊ីនាវាលីប៊ីជាច្រើនគ្រឿងមានភាពកោងកាចក្នុងការល្បាតឆ្នេរសមុទ្រនេះដែលនៅទីនោះអ្នកជួញដូរមនុស្សដឹកជនអន្តោប្រវេសន៍កុះកតាមទូកដោយជនអន្តោប្រវេសន៍ទាំងនោះសង្ឃឹមថាខ្លួននឹងទៅដល់អឺរ៉ុបអង្គការនេះបានឲ្យដឹងទៀតថាអាញាធរលីប៊ីបានប្រកាសអំពីតំបន់ជួយសង្គ្រោះរបស់ខ្លួនដោយពង្រីកទៅដល់ដែនទឹកអន្តរជាតិកាលពីថ្ងៃសុក្រអង្គការវិចារណដិតគ្មានព្រំដែនបានឲ្យដឹងថាក្រុមគ្រូពេទ្យជួយសង្គ្រោះនឹងធ្វើការទៅលើនាវាមួយគ្រឿងដែលប្រតិបត្តិការដោយអង្គការមនុស្សធម៌មួយផ្សេងទៀតនៅក្បែរផ្លូវរត់ភ្លើងមួយខ្សែក្នុងតំបន់អណានិគមឃីបឺរ៉ានៃទីក្រុងណៃរ៉ូប៊ីយ៉ាងហោចណាស់អ្នកគាំទ្រចំនួន 1,000 នាក់បានប្រមូលផ្តុំគ្នាកាលពីរសៀលថ្ងៃអាទិត្យដើម្បីស្ដាប់សន្ទរកថារបស់មេដឹកនាំបកប្រឆាំងនៃប្រទេសកេនយ៉ាគឺលោករ៉ៃឡាអូឌីងកាដែលបានចាញ់ឆ្នោតនៅក្នុងការប្រជែងយកតំណែងជាប្រធានាធិបតីជាមួយនឹងប្រធានាធិបតីដែលកំពុងកាន់តំណែងគឺលោកអ៊ូហូរូកេនីយ៉ាតាប៉ុន្តែលោកអូឌីងយ៉ាសំទោសអូឌីងការនិងក្រុមសម្ព័ន្ធមិត្តណាសារបស់លោកនិយាយថាការបោះឆ្នោតនោះគឺបានលួចសន្លឹកឆ្នោតហើយបានអះអាងយ៉ាងដូចនេះម្ដងហើយម្ដងទៀតទៅកាន់វងអ្នកគ្រប់គ្រងរបស់ខ្លួនលោកអូឌីងការបានថ្លែងថាយើងបានមកទីនេះដើម្បីនិយាយថាសំទោសចំពោះអ្វីដែលបានកើតឡើងនៅទីនេះកាលពីថ្ងៃម្សិលមិញនេះនិងកាលពីថ្ងៃមុនពួកគេចង់លួចជ័យជំនះរបស់យើងហើយជាថ្មីម្ដងទៀតពួកគេមកសម្លាប់ប្រជាជនរបស់យើងនេះគឺជាអ្វីដែលហៅថាការលួចដែលគ្មានទោសអ្វីទាំងអស់លោកម៉ានូអាអេស៊ីពីស៊ូអ្នកនាំពាក្យរបស់ប្រធានាធិបតីកេនយ៉ាបានច្រានចោលចំពោះការអះអាងនេះទីហ៊ាននឹងក្រុមការងារជួយសង្គ្រោះនៅប៉ែកខាងជើងប្រទេសឥណ្ឌាបានទាញយកសាកសពចំនួន13ពីក្រុមសំទោសពីរថយន្តក្រុងចំនួន2គ្រឿងដែលត្រូវបានកប់នៅក្នុងដីភក់ពីគ្រោះបាក់ដីមួយដែលបានកើតឡើងកាលពីថ្ងៃអាទិត្យដោយសារតែភ្លៀងរដូវវស្សាធំធំមួយចំនួនប៉ូលីសបាននិយាយថាជនរងគ្រោះបន្ថែមទៀតប្រហែលជាអាចនឹងរកឃើញពីកំទេចបាក់បែកការបាក់ដីនៅភូមិយូឡានៃរដ្ឋហ៊ីម៉ាចាលប្រដេសបានកប់ផ្នែកមួយចំនួននៃផ្លូវ Highway 1ដែលបានកប់រថយន្តក្រុងចំនួន2គ្រឿងរថយន្តដឹកអ្នកដំណើរចំនួន2គ្រឿងនិងម៉ូតូចំនួន1គ្រឿងផងដែរនេះបើយោងតាមសម្ដីរបស់មន្ត្រីសង្កាត់គឺលោកសានឌីបខាដាំទោះបីជារដ្ឋាភិបាលកំពុងតែព្យាយាមពង្រីកបណ្ដាញអគ្គិសនីថ្នាក់ជាតិដើម្បីផ្គត់ផ្គង់អគ្គិសនីរដ្ឋដល់ពលរដ្ឋប្រើប្រាស់ក៏ដោយក៏ប្រជាពលរដ្ឋមួយចំនួនជាពិសេសនៅតាមតំបន់ឆ្ងាយពីទីប្រជុំជនកំពុងតែប្រើប្រាស់ភ្លើងឯកជនដែលមានតម្លៃថ្លៃនៅឡើយនៅក្នុងសង្កាត់ជ្រាវខេត្តសៀមរាបអ្នកភូមិមួយចំនួនបានត្អូញត្អែរពីតម្លៃអគ្គិសនីឯកជននេះដោយពួកគេជំរុញឲ្យមានភ្លើងរដ្ឋប្រើប្រាស់ឲ្យបានឆាប់រហ័សលោកសុននារិននៃ VOA វិការពីខេត្តសៀមរាបដូចតទៅលោកខុនម៉ាកំពុងសម្រាកពេលថ្ងៃរសៀលនៅលើកម្រាលស៊ីម៉ង់ក្បែរគ្រែក្នុងផ្ទះរបស់លោកស្ថិតក្នុងភូមិវាលនៃសង្កាត់ជ្រាវដែលមានចម្ងាយប្រមាណ12គីឡូម៉ែត្រពីក្រុងសៀមរាបដែលចេញពីបន្ទប់ក្នុងផ្ទះខណៈមានញើសបែកពេញខ្លួនអ្នករត់រមាក់កង់3វ័យ32ឆ្នាំនៅក្នុងក្រុងសៀមរាបរូបនេះបាននិយាយថាផ្ទះរបស់លោកដែលមានជញ្ជាំងនិងដំបូលប្រក់សង្កសីនេះមិនទាន់មានអគ្គិសនីប្រើប្រាស់នោះទេលោកខុនម៉ាដែលប្រកបមុខរបររត់កង់3នេះអស់រយៈពេល7ឆ្នាំមកហើយមានប្រសាសន៍ថាការដែលផ្ទះរបស់លោកមិនមានភ្លើងប្រើប្រាស់គឺដោយសារបណ្ដាញភ្លើងរត់មិនទាន់ត្រូវបានតភ្ជាប់មកដល់ក្នុងភូមិរបស់លោកហើយសេវាភ្លើងឯកជនដែលមាននៅក្នុងភូមិនេះមានតម្លៃថ្លៃចូលរត់ទៅដល់ព្រោះយើងប្រើប្រាស់ហឹងព្រោះទៅចឹង
ម្ដាយរបស់លោកខុនម៉ាគឺលោកស្រីអោមសំអាតអាយុ65ឆ្នាំបានថ្លែងប្រាប់ VOA ថាសប្តាហ៍នេះអ្នកស្រីបានសម្រេចចិត្តប្រើប្រាស់អាគុយសម្រាប់បំភ្លឺផ្ទះតិចតួចនៅពេលយប់ប៉ុណ្ណោះអ្នកស្រីបន្តថាតម្លៃភ្លើងនិងសេវាតភ្លើងឯកជនមកដល់ផ្ទះត្រូវបង់ថ្លៃច្រើនពេករហូតដល់ជាង100ដុល្លារដែលអ្នកស្រីមិនមានលទ្ធភាពបង់បានដូច្នេះក្រុមគ្រួសាររបស់អ្នកស្រីដែលមានសមាជិកទៅដល់9នាក់ត្រូវបង្ខំចិត្តរងចាំភ្លើងរត់ដើម្បីតប្រើប្រាស់នៅពេលខាងមុខខ្ញុំអត់មានលុយដល់គេវាតខ្សែភ្លើងហងវែងគេជួនណាសុំគេតកន្លែងនេះគេមិនអោយតផងហើយសុំតមិនក៏100ដែរអូនហើយមកខ្សែភ្លើងទៀតយើងគ្រាន់វាឡើងចិត្ត200ហ្មងលុយណាអលុយហូបគ្មានផងមកអោសមកទៀតហើយបាច់ទេកូនសុកចិត្តអាងឹតចុះដោយក្រុមគ្រួសាររបស់អ្នកស្រីអោមសំអាតដែរអ្នកភូមិនៅទីនោះជាច្រើនគ្រួសារទៀតក៏មិនទាន់មានភ្លើងអគ្គិសនីប្រើប្រាស់ដែរទោះបីជាពួកគេរស់នៅចម្ងាយប្រមាណតែ10គីឡូម៉ែត្រពីទីក្រុងសៀមរាបដែលជាទីក្រុងទេសចរដ៏ល្បីល្បាញលើពិភពលោកទៅហើយក៏ដោយចំណែកឯក្រុមគ្រួសារខ្លះទៀតដែលមានលទ្ធភាពតភ្លើងឯកជនប្រើប្រាស់នៅក្នុងភូមិនេះក៏បានរអ៊ូរទាំដែរថាភ្លើងឯកជនមានតម្លៃខ្ពស់គឺ1300រៀលក្នុង1គីឡូវ៉ាត់ម៉ោងបើប្រៀបធៀបនឹងភ្លើងរដ្ឋដែលមានតម្លៃជាង600រៀលប៉ុណ្ណោះក្នុង1គីឡូវ៉ាត់ម៉ោងដូច្នេះពួកគេបានទទូចស្នើឲ្យអាជ្ញាធរអគិសនីឆាប់ពន្លឿនសេវាផ្គត់ផ្គង់ភ្លើងរដ្ឋឲ្យមកដល់តំបន់របស់ពួកគេឲ្យបានឆាប់ដើម្បីសម្រួលដល់ជីវភាពរស់នៅប្រចាំថ្ងៃរបស់ពួកគេប្រជាជនកម្ពុជាជាង 40% ជាពិសេសអ្នកដែលរស់នៅតាមជនបទដាច់ស្រយាលឆ្ងាយពីទីប្រជុំជននៅមិនទាន់មានភ្លើងអគិសនីប្រើប្រាស់នៅឡើយខណៈដែលតម្លៃអគិសនីនៅក្នុងប្រទេសនេះក៏មានកម្រិតខ្ពស់ជាងគេនៅក្នុងតំបន់ដែរនេះបើយោងតាមរបាយការណ៍ថ្មីមួយរបស់មជ្ឈមណ្ឌល Stimson ដែលនិយាយអំពីអគិសនីសម្រាប់ប្រទេសនៃមហាអនុតំបន់ទន្លេមេគង្គដែលចេញផ្សាយក្នុងទីក្រុងភ្នំពេញកាលពីខែកក្កដាកន្លងទៅនេះរបាយការណ៍ដដែលបន្ថែមថាមានមូលហេតុច្រើនដែលតម្លៃអគិសនីនៅថ្លៃប៉ុន្តែកត្តាមួយគឺដោយសារការពឹងផ្អែកច្រើនពេកពីការនាំចូលប្រេងឥន្ធនៈពីក្រៅប្រទេសដោយមានអត្រាពន្ធនាំចូលនៅខ្ពស់នៅឡើយប្រទេសកម្ពុជាក៏បាននាំចូលអគិសនីប្រហែល 20% នៃតម្រូវការពីប្រទេសជិតខាងរួមមានប្រទេសវៀតណាមថៃនិងប្រទេសឡាវផងដែរនេះបើយោងតាមរបាយការណ៍ដដែលអ្នកភូមិមួយចំនួននៅក្នុងសង្កាត់ជ្រាវនៃក្រុងសៀមរាបបានប្រាប់ VOA ថាពួកគេបានកំពុងប្រើប្រាស់ភ្លើងឯកជនដែលមានតម្លៃថ្លៃគឺស្មើពីរដងនៃតម្លៃភ្លើងរដ្ឋប្រើរបៀបដែលថាយើងជួនការខ្លះភ្លើងដាច់ជួនខ្លះខ្លះអត់អ្នកនាងហុំលីសាអាយុ33ឆ្នាំប្រជាពលរដ្ឋរស់នៅក្នុងភូមិវាលនៃសង្កាត់ជ្រាវបាននិយាយថាអ្នកនាងចំណាយប្រាក់ច្រើនរហូតដល់ជាង100,000រៀលក្នុងមួយខែសម្រាប់ថ្លៃភ្លើងអ្នកនាងបន្តថាប្រសិនបើមានភ្លើងរត់ប្រើប្រាស់នោះការចំណាយប្រហែល40,000រៀលតែប៉ុណ្ណោះក្នុងមួយខែខ្ញុំចង់សំណូមពរថាឲ្យគេដាក់បង្គោលភ្លើងជុំវិញដែលយើងខ្វះខាតនេះទៅហើយខ្ញុំចង់តភ្លើងរត់ដែរព្រោះភ្លើងរត់ធូរថ្លៃជាងភ្លើងឯកជនអ្នកនាងបានត្អូញត្អែថាមានខែខ្លះអ្នកនាងពិបាកនឹងរកថវិកាសម្រាប់បង់ថ្លៃភ្លើងផងដែរអស់ច្រើនដែរហ្នឹងអ្ហ៎បងដូចថាមួយខែខែណាយើងរកតន់ខែណាយើងរកអត់តន់អស់ច្រើនហ្នឹងខែណាដែលយើងរកតន់យើងបង់ស្រួលខែណាយើងរកអត់តន់យើងរៀងនេះដែរទោះជាយ៉ាងណាអ្នកនាងបានដាក់ការសង្ស័យថាការមិនមានភ្លើងរត់ប្រើប្រាស់នេះពេលនេះអាចបណ្ដាលមកពីមានកិច្ចសន្យាខុបខិតគ្នារវាងម្ចាស់អាជីវកម្មផ្គត់ផ្គង់ភ្លើងឯកជននិងអង្គភាពអគិសនីរដ្ឋមកពីឯកជនគេអត់ឲ្យតគេអត់ឲ្យតគេនិយាយថាគេបងអត់និយាយថាគេកុំត្រាមួយភូមិនឹងដាច់អស់ហើយគេម៉ៅភូមិនឹងនិយាយថាភូមិប្រហែល 3-4 ភូមិអញ្ចឹងគេដាច់អស់គេគិតដាច់អស់ទាំងម៉ងហើយរពេអញ្ចឹងយើងមិនអាចតភ្លើងរដ្ឋបានដល់យើងទៅតភ្លើងរដ្ឋគេថាគេកុំត្រាអស់ហើយប្រជាពលរដ្ឋម្នាក់ទៀតលោកអ៊ុតចော့អាយុ58ឆ្នាំមានប្រសាសន៍ថាលោកបានចំណាយប្រាក់ចាប់ពី50,000ទៅ60,000រៀលលើតម្លៃភ្លើងប្រចាំខែលោកបានស្នើឲ្យអគិសនីរដ្ឋតមកឆាប់នាពេលខាងមុខនេះណាកុំភ្លើងរត់ចូលមកតាមភូមិបានភ្លើងរត់ប្រើកុំពិបាកយើងយកភ្លើងឯកជនវាគេយកមកពី3កើបលោកចាបជេងដែលជាម្ចាស់អាជីវកម្មភ្លើងឯកជននិងជាមេភូមិវាលក្នុងសង្កាត់ជ្រាវផងដែរនោះបានថ្លែងប្រាប់ VOA ថាបច្ចុប្បន្ននេះបណ្ដាញអគិសនីរដ្ឋត្រូវបានតចូលនៅក្នុងភូមិហើយដែលលោកថាមិនយូរទេភ្លើងរត់នឹងអាចប្រើប្រាស់បាន
លោកក៏បានចារចោលការចាត់ប្រកាន់របស់អ្នកភូមិថាលោកចង់រក្សាទុកភ្លើងឯកជននៅក្នុងតំបន់នេះតទៅទៀតបើទោះជាមានភ្លើងរត់ចូលមកដល់ក៏ដោយភ្លើងនេះខ្ញុំអត់ចង់ចែកចាយហើយខ្ញុំអុសប្រោសម្រាប់តែខ្ញុំតែណាសុំញ៉ែញ៉ែសុំប្រោសទៅចែកជាប្រោសទៅណាហើយខ្ញុំអុសឆ្ងាយវាត្រូវការបាត់បងខ្ញុំឥឡូវខ្ញុំលែងជិះក្បាលហើយខ្ញុំប្រាប់ថាខ្ញុំអត់តែរត់ចែកចាយមកខ្ញុំអត់នឹងបាត់ចេញនិយាយឲ្យខ្លីតែប៉ុណ្ណេះបាទខ្ញុំមានចង់ទុកដល់ថាទៀតទេចៅសង្កាត់រងនៃសង្កាត់ជ្រាវលោកក្តឹបសាវ័តមានប្រសាសន៍ថាប្រជាជនមិនទាន់មានភ្លើងរត់ប្រើប្រាស់ចង់ប្រមូលថវិកាពីអ្នកភូមិដើម្បីតបណ្ដាញចូលទៅជិតភូមិរបស់គេលោកបន្តថាប្រជាជនប្រហែល150គ្រួសារនៅក្នុងសង្កាត់របស់លោកដែលមិនទាន់មានភ្លើងរត់ប្រើប្រាស់នៅឡើយអភិបាលក្រុងសៀមរាបលោកសូផ្លាតុងមានប្រសាសន៍ថាអញ្ញាធរអគិសនីខេត្តមានផែនការច្បាស់លាស់ក្នុងការបំពេញកង្វះខាតភ្លើងនៅតំបន់ទាំងនោះតែលោកថាវាត្រូវការពេលវេលាដោយសារការងារទាំងនេះគឺជារឿងបច្ចេកទេសផែនការរបស់ខាងអង្គការអគិសនីនឹងដាក់គ្រប់ទាំងអស់ប៉ុន្តែខ្ញុំមិនដឹងថាមិនសន្យាថាថ្ងៃណាទេតែមិនដាក់បន្តនៅក្នុងឆ្នាំហ្នឹងបាទឆ្លើយតបនឹងតម្លៃភ្លើងឯកជនដែលមានតម្លៃខ្ពស់នេះលោកសូផ្លាតុងមានប្រសាសន៍ថាអាគេរកស៊ីហើយវាមិនដឹងហ្នឹងបាទគេចប់កិច្ចសន្យាជាមួយនឹងខាងអភិសនីបាទផលកន្លែងណាដែលថ្លៃកន្លែងណានេះយើងមិនមានកន្លែងណាមានកន្លែងជាក់ស្ដែងនេះយើងទៅអាចទៅណែនាំអីយ៉ាងម៉េចហ្នឹងបងបាទហ្នឹងគឺខាងមូលដ្ឋានអភិសនីគេមានកិច្ចសន្យានេះមកគេលោកកុងពុទ្ធិប្រធានអាជ្ញាធរអភិសនីខេត្តសៀមរាបបានបដិសេធមិនផ្ដល់ប័ណ្ណសម្ភារជាមួយ VOA យ៉ាងណាក៏ដោយកាលពីឆ្នាំ2012ប្រជាជនប្រមាណ200នាក់នៅក្នុងខេត្តសៀមរាបបានតវ៉ាសូមឲ្យបញ្ចុះតម្លៃអគិសនីឯកជនពីតម្លៃ3400រៀលក្នុង1គីឡូវ៉ាត់ម៉ោងមកត្រឹម1500រៀលហើយក៏បានជំរុញឲ្យមានការតភ្លើងរដ្ឋផងដែរកង្វះការផ្គត់ផ្គង់អគិសនីមួយដែលមានស្ថិរភាពនិងមានតម្លៃប្រកួតប្រជែងនេះបានធ្វើឲ្យប៉ះពាល់ដល់សុខុមាលភាពសង្គមនិងការអភិវឌ្ឍវិស័យឧស្សាហកម្មនៅកម្ពុជារាយការណ៍ពីខេត្តសៀមរាបខ្ញុំសុននារិន VOA នៅក្នុងការផ្សាយរបស់ VOA នៅរាត្រីនេះសូមអរលោកអ្នករងចាំស្ដាប់សេចក្តីរាយការណ៍របស់នាយកព័ត៌មាន VOA ពីប្រទេសកម្ពុជាតំបន់អាស៊ីនិងជុំវិញពិភពលោកហើយនឹងកម្មវិធី Hello VOA ដែលមានភ្ញៀវរបស់យើងគឺលោកហេងស្រៀងអ្នកសិក្សាស្រាវជ្រាវនៅសាកលវិទ្យាល័យ Yale សហរដ្ឋអាមេរិកលោកនឹងពិភាក្សាពីប្រធានបទស្ដីពីឥទ្ធិពលរបស់ពលរដ្ឋខ្មែរនៅក្រៅប្រទេសលើនយោបាយក្នុងប្រទេសកម្ពុជាតទៅនេះនាងហុងចិនដាសូមជូនព័ត៌មានពិភពលោកសង្ខេបសូមអញ្ជើញចិនដាបាទចាសសូមអរគុណលោកពូជីនទីប្រឹក្សាសន្តិសុខជាតិរបស់លោកប្រធានាធិបតីអាមេរិកដូណាល់ត្រាំនិយាយថាអំពើហិង្សាដ៏ប្រឡាយដែលបានកើតឡើងនៅក្នុងការប្រមូលផ្ដុំគ្នារបស់ពួកស្បែកសជ្រុលនិយមមួយនៅក្នុងទីក្រុង Charlottesville រដ្ឋ Virginia គឺជានិយមន័យនៃអំពើភេរវកម្មនៅក្នុងបទសម្ភាសន៍មួយលើបណ្ដាញទូរទស្សន៍ ABC News លោក HR McMaster បានពណ៌នាការបើករថយន្តចូលក្នុងវងមនុស្សដែលតវ៉ាប្រឆាំងកាលពីថ្ងៃសៅរ៍និងដែលបានសម្លាប់ស្ត្រីវ័យ32ឆ្នាំម្នាក់គឺជាសកម្មភាពឧក្រិដ្ឋកម្មដែលអាចនឹងលើកទឹកចិត្តដោយការស្អប់ខ្ពើមនិងការរើសអើងមេដឹកនាំថ្នាក់ខេត្តម្នាក់របស់ក្រុមសកម្មប្រយុទ្ធរដ្ឋអ៊ីស្លាមនៅក្នុងប្រទេសអាហ្វហ្គានីស្ថានត្រូវបានសម្លាប់នៅក្នុងការវាយប្រហារផ្លូវអាកាសមួយរបស់អាមេរិកនៅក្នុងខេត្តឃូណាដែលស្ថិតនៅប៉ែកខាងកើតនៃប្រទេសនេះនេះបើយោងតាមក្រុមមន្ត្រីយោធាអាហ្វហ្គានីស្ថាននិងអាមេរិកដែលបានបញ្ជាក់កាលពីថ្ងៃអាទិត្យកងកម្លាំងយោធាអាមេរិកនៅក្នុងប្រទេសអាហ្វហ្គានីស្ថានបាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍មួយថាកងកម្លាំងអាមេរិកនិងអាហ្វហ្គានីស្ថានបានបញ្ជាក់ថាមេដឹកនាំក្រុមរដ្ឋអ៊ីស្លាមក្នុងខេត្តឃូណាដែលមានឈ្មោះថាអាប់ដុលរ៉ាម៉ាន់ពិតជាបានស្លាប់ប្រកបមែនជនរ៉ាម៉ាន់នេះត្រូវបានសម្លាប់ជាមួយនឹងសមាជិកជាន់ខ្ពស់របស់ក្រុមរដ្ឋអ៊ីស្លាមចំនួន3នាក់ទៀតកាលពីថ្ងៃព្រហស្បតិ៍នៅក្នុងសង្កាត់ដារ៉ាអ៊ីប៉ិចនេះបើយោងតាមសេចក្តីថ្លែងការណ៍ដដែលនេះរដ្ឋមន្ត្រីក្រសួងមហាផ្ទៃបារាំងបានសម្ដែងការដឹងគុណរបស់លោកយ៉ាងជ្រាលជ្រៅចំពោះមន្ត្រីពន្លត់អគ្គីភ័យនិងមន្ត្រីសង្គ្រោះបន្ទាន់ចំនួន 1,200 នាក់ដែលប្រយុទ្ធនឹងគ្រោះភ្លើងឆេះព្រៃនៅប៉ែកខាងត្បូងនៃប្រទេសបារាំងនិងកោះខូស៊ីខាកាលពីចុងសប្តាហ៍នេះ
លោកជារ៉ាត់ខូឡុងបានមានប្រសាសន៍ថាមិនមានអ្នកស្លាប់នៅក្នុងហេតុការណ៍ភ្លើងឆេះព្រៃនេះទេដោយសារតែកិច្ចខិតខំប្រឹងប្រែងរបស់ក្រុមការងារជួយសង្គ្រោះភ្លើងឆេះព្រៃដ៏សន្ធឹកសន្ធាប់នេះបានត្របាក់យកព្រៃឈើចំនួន 2,100 ហិកតាចាប់តាំងពីថ្ងៃប្រហោះមកនៅប៉ែកខាងត្បូងនៃប្រទេសបារាំងហើយក្នុងនោះព្រៃ 2,000 ហិកតាបានឆេះនៅលើកោះ Corsica ប្រធានទីភ្នាក់ងារស៊ើបការណ៍សម្ងាត់អាមេរិកលោក Mike Pompeo និយាយថាប្រទេស Venezuela នឹងក្លាយជាហានិភ័យដល់អាមេរិកលោក Pompeo បានថ្លែងក្នុងកម្មវិធី Fox News Sunday ថានៅពេលដែលលោកប្រធានាធិបតីអាមេរិក Donald Trump បានលើកឡើងពីលទ្ធភាពនៃអន្តរាគមន៍យោធាក្នុងប្រទេស Venezuela លោក Trump បានព្យាយាមផ្តល់ក្តីសង្ឃឹមនិងឱកាសទៅដល់ប្រជាពលរដ្ឋ Venezuela ដើម្បីបង្កើតស្ថានភាពមួយដែលអាចស្ដារប្រជាធិបតេយ្យឡើងវិញបានលោក Pompeo បានថ្លែងថាទីភ្នាក់ងារស៊ើបការណ៍សម្ងាត់បានលើកឡើងយ៉ាងច្បាស់ថារបបរបស់លោកប្រធានាធិបតី Maduro បន្តដាក់អ្នកលបបាញ់ sniper នៅតាមអាគារនិងធ្វើរឿងដ៏គួរឲ្យភ័យខ្លាចនិងគៀបសង្កត់ហើយគោលនយោបាយរបស់អាមេរិកគឺត្រូវធ្វើការជាមួយនឹងសមាភាគីអាមេរិកឡាទីនដើម្បីព្យាយាមនឹងស្ដារឡើងវិញនូវលទ្ធិប្រជាធិបតេយ្យលោកប្រធានាធិបតី Donald Trump កំពុងរងការរិះគន់ពីក្រុមមជ្ឈដ្ឋាននយោបាយអាមេរិកចំពោះការបរាជ័យរបស់លោកក្នុងការថ្កោលទោសទៅលើពួកស្បែកសជ្រុលនិយមដែលបានធ្វើការប្រមូលផ្តុំមួយដែលហៅថា Unite the Right ក្នុងទីក្រុង Charlottesville រដ្ឋ Virginia ដែលបានបណ្តាលឲ្យមានមនុស្សស្លាប់ផងដែរកម្មវិធីផ្សាយរបស់ VOA នៅពេលព្រឹកនេះចាប់តែត្រឹមនេះសូមអរលោកអ្នករងចាំស្ដាប់ឬអានព័ត៌មាន VOA ឡើងវិញតាមគេហទំព័រយើង khmer.voanews.com